ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំមកផាត់បរៀនលេខដៃបងប្អូនទាំងអស់គ្នាពីរបៀបដាក់លេខអញ្ចឹងណាបាទនេះជាប្រភេទឡាន Highlander មិនមែនលេខដៃមិនមែនលេខ auto ទេបងប្អូនទាំងអស់គ្នាណាបាទគឺលេខដៃបាទអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបាទយល់ដឹងពីរបៀបដាក់លេខដៃណាបាទបាទអញ្ចឹងគឺឡាន Highlander ឬច្រឡំថាលេខ auto មិនមែនទេបាទគឺលេខដៃបាទដោយសារសាលាកម្ពុជានៅខាង ខេត្តត្បូងឃ្មុំគាត់យកឡាន Highlander មកកែដាក់លេខដៃឲ្យបងប្អូនទាំងអស់គ្នាស្រួលបើកស្រួលបអញ្ចឹងណាបងប្អូនអាចទំនាក់ទំនងមកបានបាទអញ្ចឹងអឺចាំខ្ញុំប្រៀបបងប្អូនទាំងអស់គ្នាពីរបៀបដាក់លេខដៃបាទដាក់ធ្វើម៉េចឲ្យងាយស្រួលនៅក្នុងការបើកបរបាទហើបមិនហើបហើបមិនអីមិនអញ្ចឹងណាតោះឥឡូវចូលក្នុងឡានជាមួយខ្ញុំទាំងអស់គ្នាបាទតោះបងប្អូនឥឡូវខ្ញុំចូលក្នុងឡានបាទនេះជាប្រភេទលេខដៃបងប្អូនណាបាទអញ្ចឹងបងប្អូនមើលប្រភេទលេខដៃវាមានពីរណាបាទវាមានហ្គាហើយនឹងប្រាំងហើយនឹងអង្គយ៉ាបាទហើយអានេះគឺប្រាំងដៃរបស់វាណាទៅច្រឡំមកជាន់ដែរបាទអញ្ចឹងវាមាន3អញ្ចឹងបើ auto វាមានតែប្រាំងហើយនឹងហ្គាទេប៉ុន្តែអានេះដោយសារតែឡានសាលាគាត់សុខចិត្តចំណាយឡាន Highlander មួយសម្រាប់បងប្អូនសួររៀនបាទគាត់សុខចិត្តចំណាយមកដាក់លេខដៃឲ្យបងប្អូនសួរបើកបរនេះឃើញទេបាទអញ្ចឹងបងប្អូនចង់រៀនអាចទំនាក់ទំនងមកសាលាបង្រៀនបបរកម្ពុជាមកបានតោះឥឡូវចូលក្នុងឡានជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងនៅស្រុកខ្មែរឬក៏នៅពេញអីក៏មិនតាន់បែរជាមិនតាន់មានទេបាទមានតែសាលាកម្ពុជាដែលគាត់យកឡាន Highlander មកដាក់លេខដៃបងប្អូនអរគ្នាបើកណាតោះឥឡូវចូលក្នុងឡានមួយខ្ញុំបាទហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងខ្ញុំបានមកចូលនៅក្នុងឡានហើយបាទហើយខ្ញុំនឹងបញ្យល់ណែនាំពីបងប្អូនទាំងអស់គ្នាបាទពីរបៀបដាក់លេខបាទធ្វើម៉េចឲ្យទៅក្បួនខ្នាតបច្ចេកទេសក្នុងក្នុងការបើកបរណាបាទហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយ Subscribe ឬក៏ជួយ Share ម្នាក់មួយផងដើម្បីទទួលបានវីដេអូរបស់ខ្ញុំថ្មីថ្មីទៀតអឺឲ្យខ្ញុំមានកម្លាំងចិត្តនឹងធ្វើវីដេអូបន្តសម្រាប់បងប្អូនទាំងអស់គ្នាOK អញ្ចឹងតោះកុំឲ្យខាត់ពេលយូរបាទហ្នឹងហើយបងប្អូនណាបាទជំហានដំបូងបងប្អូនត្រូវដឹងបាទណាលេខរបស់វាបាទគឺមានទាំងអស់គឺ6លេខទាំងលេខអាយ៉ែណាបាទបើសិនជាលេខទៅមុខគឺមានតែ5លេខទេបងប្អូនណាបាទអញ្ចឹងអានេះគឺជាកន្លែងដាក់លេខបងប្អូនណាគឺប្រើប្រាស់នៅលេខដៃបាទបន្តមកទៀតបងប្អូនត្រូវដឹងថាឈ្នាន់ហ្គាឈ្នាន់ប្រាំងគឺនៅកន្លែងណាអីកន្លែងណាអញ្ចឹងណាបាទហ្នឹងហើយនេះគឺឈ្នាន់អឺប្រាំងបាទបន្តមកទៀតគឺឈ្នាន់ហ្គាបាទបន្តមកទៀតនេះគឺឈ្នាន់អង្គយ៉ាបងប្អូនណាបាទអញ្ចឹងជើងឆ្វេងយើងប្រើអង្គយ៉ាបងប្អូនណាបាទចំណែកឯជើងស្ដាំយើងប្រើហ្គាហើយនិងប្រាំងបាទហ្នឹងណាបាទពីរបៀបដាក់លេខបាទប្រើប្រាស់លេខដៃណាបាទហ្នឹងហើយចឹងខ្ញុំប្រាប់បងប្អូនប៉ុណ្ណឹងហើយយើងមកមើលពីរបៀបដាក់លេខទៀតបាទបន្តមកទៀតបងប្អូនណាគឺលេខបាទបងប្អូនត្រូវមើលចំណុចឬក៏គំនូសរបស់វាអញ្ចឹងណាបាទបងប្អូនមើលចំណុចមើលគំនូសបាទពីច្រើនឡានតូចពីច្រើនគឺលេខ1គឺត្រូវពិតមកឆ្វេងហើយបងប្អូនណាគឺរុញទៅមុខហើយបាទអាហ្នឹងជាទូទៅណាបាទប៉ុន្តែបើឡានធំវាអាចផ្សេងជាងហ្នឹងបាទ Libero វាអាចផ្សេងជាងហ្នឹងពីច្រើនឡានតូចគឺអញ្ចឹងបាទហ្នឹងហើយពីច្រើនឡានតូចគឺគឺប្រើប្រាស់អញ្ចឹងបងប្អូនណាបាទតោះអញ្ចឹងបងប្អូនមុននឹងបងប្អូនត្រូវដាក់លេខមុននឹងបញ្ឆេះឡានបាទយើងត្រូវបញ្ឆេះឡានសិនណាបាទ OK បាទហ្នឹងហើយបងប្អូនអញ្ចឹងក្នុងការបញ្ឆេះឡានបងប្អូនត្រូវកាច់មកតង់ចេះសិនបាទកាច់មកតង់អញ្ចឹងហើយគឺវាអត់តន់ចេញភ្លើងទេមកតង់ទៀតបាទគឺភ្លើងតាប់ឡបងប្អូនណាបាទអញ្ចឹងជាទូទៅបងប្អូនមុននឹងបងប្អូនបញ្ឆេះបងប្អូនត្រូវជន់អង្គយ៉ាផ្ដាច់មួយសិនណាបាទជន់អង្គយ៉ានេះគឺចេញឆ្វេងនេះយើងជន់អង្គយ៉ាបងប្អូនណានេះយើងជន់ឲ្យកប់អញ្ចឹងមកបាទចេញឆ្វេងនេះយើងជន់អង្គយ៉ាជិះវៀងឡានយើងជាប់លេខបងប្អូនណាហេតុអីបានខ្ញុំឲ្យជន់អញ្ចឹងជិះវៀងឡានយើងជាប់លេខតែកាលណាយើងផ្ឆេះទៅឡានវានឹងរែលទៅមុខបងប្អូនណាបាទអញ្ចឹងជាទូទៅយើងត្រូវជន់មួយមកណាមុននឹងបញ្ឆេះបាទជិះវៀងនឹងការជាប់លេខ OK អញ្ចឹងមុននឹងបញ្ឆេះយើងកាច់មកតង់ឲ្យចេញភ្លើងអញ្ចឹងសិនបងប្អូនណានេះចេញភ្លើងអញ្ចឹងបាទកាច់ចេញភ្លើងអញ្ចឹងមកបន្តមកទៀតបាទមកតង់ទៀតគឺបញ្ឆេះហើយណាបាទចាំមើលខ្ញុំកាច់បញ្ឆេះមកបាទមើលដៃខ្ញុំមើលដៃខ្ញុំបញ្ឆេះឲ្យប្រឡែងណាបាទឲ្យប្រឡែងអញ្ចឹងមកណា OK ហ្នឹងហើយអញ្ចឹងយើងកាច់បញ្ឆេះហើយយើងប្រឡែងវិញណាកុំបញ្ឆេះជាប់ណា OK ហ្នឹងហើយអញ្ចឹងបន្តមកទៀតបងប្អូនណា OK យើងបើកម៉ាស៊ីនជាក់មកពឹបបាទណាបើកម៉ាស៊ីនជាក់អញ្ចឹងមកបាទហ្នឹងហើយហើយមើលពីរបៀបដាក់លេខបងប្អូនណាបាទពីរបៀបដាក់លេខបងប្អូនណាអញ្ចឹងយើងជន់អង្គយ៉ាចោះមុននឹងយើងដាក់លេខបងប្អូនណាយើងបញ្ឆេះឡានប៉ុន្តែបើយើងអត់បញ្ឆេះយើងបាច់ជន់ក៏យើងដាក់លេខកើតដែរណា OK យើងជន់អង្គយ៉ាមកហ្នឹងហើយយើងដាក់លេខណាឧទាហរណ៍លេខ1វានៅចំណុចកណ្ដាលហ្នឹងណាបាទលេខ1ពិតទៅឆ្វេងបាទរុញទៅមុខបាទលេខ2បងប្អូនណាបាទបងប្អូនពិតមកឆ្វេងដែរប៉ុន្តែទាញមកក្រោយណាមើលសញ្ញាវាណាពិតមកឆ្វេងទាញមកក្រោយចេះឃើញទេ បាទអាហ្នឹងលេខ1លេខ2គេត្រូវពិតមកឆ្វេងណាទៅមុខទៅក្រោយ OK ណាបាទអញ្ចឹងបន្តមកទៀតយើងចង់ដាក់លេខ3យើងរុញទ្វារធ្វើមិនមកក្លឹកឲ្យចូលកលៈនេះគេមកក្លឹកឲ្យចូលកលៈកុំឲ្យវាហួសមកមុខចេះណាហ្នឹងហើយអញ្ចឹងមកក្លឹកចូលកលៈហើយអាលេខ3ហ្នឹងគឺយើងរុញទៅត្រង់បងប្អូនណាអបាទចង់ដាក់លេខ3រុញទៅត្រង់មកក្លឹកចឹងមកឃើញទេបាទហើយការកាន់លេខយើងកាន់ចេះក៏បានដែរណាបាទយើងកាន់ចឹងមកហើយលេខ3ទៅមុខណាអលេខ4ទីមកក្រោយត្រង់ឃើញទេបាទលេខ4ទីមកក្រោយត្រង់ត្រង់ណាយើងមើលសញ្ញាវាអញ្ចឹងបាទបន្តមកទៀតយើងចង់ដាក់លេខ5យើងឆ្កឹះវាមកក្លឹកមកឲ្យវាចូលកលៈរបស់វាបាទបន្តមកទៀតយើងពិតទៅឆ្វេងបាទរុញទៅមុខណាពិតច្រឡំអធិស្ឋានបងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹងបើសិនជាវានៅចំណុចកដាលណាលេខ5យើងពិតមកស្ដាំរុញទៅមុខណាបាទហ្នឹងលេខ5បាទបន្តមកទៀតយើងចង់ដាក់លេខអាយ៉ែណាយើងដោះមកកដាលសិនពិតទៅស្ដាំទីមកក្រោយវិញណាលេខអាយ៉ែ OK បាទហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនបាទហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងខ្ញុំប្រាប់បងប្អូនម្ដងទៀតណាបាទពីរបៀបដាក់លេខគេលេខ1បាទលេខ2ពិតមកស្ដាំបាទលេខ3ដោះមកកដាលរុញទៅមុខបាទលេខ4ទីមកក្រោយត្រង់បាទហើយលេខ5ដោះមកកដាលហើយពិតមកស្ដាំរុញទៅមុខណាបាទហើយលេខអាយ៉ែដោះមកកដាលហើយពិតមកឆ្វេងទីមកក្រោយ OK យល់ទេណាបងប្អូនអរគ្នាពីរបៀបដាក់លេខបាទបើអត់យល់អាច comment នៅខាងក្រោមបានបាទហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ចែកម្លែកទៅបងប្អូនអរគ្នាបើសិនជាមានចម្ងល់នៅកន្លែងណាមួយបងប្អូនអាច chat សួរឬក៏តេមកខ្ញុំបានឬក៏ចង់តាក់ទងក្នុងការរៀនបើកបរលេខដៃឬក៏លេខអូតូបងប្អូនអាចទំនាក់ទំនងជាមួយខ្ញុំបានបាទអាចសាកសួរព័ត៌មានបានណា OK អរគុណជំរាបលាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេវីដេអូក្រោយនឹងជួបខ្ញុំបាទរតនៈបន្តទៀត OK បងប្អូន bye bye.